ខ្ញុំមកខោអែតបើពេលប្រឡងឲ្យទៅមើលរំខើញខ្ញុំចៃខោម៉ែចឹងតែបាញ់ចឹងតែខ្ញុំមកខោអែតបើពេលប្រឡងឲ្យទៅមើលរំខើញខ្ញុំចៃខោម៉ែចឹងតែបាញ់ចឹងតែខ្ញុំមកខោអែតបើពេលប្រឡងឲ្យទៅមើលរំខើញខ្ញុំចៃខោម៉ែចឹងតែបាញ់ចឹងតែខ្ញុំមកខោអែតបើពេលប្រឡងឲ្យទៅមើលរំខើញខ្ញុំចៃខោម៉ែចឹងតែបាញ់ចឹងតែខ្ញុំមកខោអែតបើពេលប្រឡងឲ្យទៅមើលរំខើញខ្ញុំចៃខោម៉ែចឹងតែបាញ់ចឹ